សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនស័យហើយនេះគឺជា iPhone XS Max នៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញតម្រង់ទៅលើតែ iPhone XS មាត្រធំនេះប៉ុណ្ណោះចំណែក XS តូចខ្ញុំអាចនឹងរំលងវាសិនត្រូវហើយបើនិយាយអស់ទៅគឺដោយសារវាមានការកែប្រែតិចពេកនិងមានចំណុចដូចគ្នាស្ទើរតែទាំងស្រុងទៅនឹង XS Max នេះតែបើសិនអ្នកទាំងអស់គ្នាចង់ឃើញវាបន្ថែមអ្នកអាចចុច like និង comment នៅក្រោមវីដេអូនេះឲ្យខ្ញុំដឹងបានយ៉ាងណាក៏ដោយ hero ពិតប្រាកដនៅឆ្នាំនេះរបស់ Apple គឺ iPhone XS អេក្រង់ធំនេះឯងនេះជាលើកដំបូងក្នុងប្រវត្តិសាស្ត្រក្រុមហ៊ុនផ្លែប៉ោមនេះហើយដែលអេក្រង់ iPhone ឡើងដល់ទំហំ 6.5 អ៊ីងវាពិតជាធំមែនតើខ្ញុំស្ទើរតែមិនជឿថា Apple ធ្វើបែបនេះរួចទេព្រោះបើតាមខ្ញុំចាំ Steve Jobs ស្អប់ smartphone ទំហំធំតែមើលទៅ Tim Cook ចូលជារបស់ធំហើយមើលទៅអ្នកប្រើភាគច្រើនក៏គាំទ្រខ្លាំងដែរអញ្ចឹងហេតុអីក៏មិនអាចទៅរួចបើលុយនៅមុខទៅហើយបន្ទាប់ពី iPhone 4 វាជាទូរស័ព្ទដែលខ្ញុំសរសើរនិងពេញចិត្តលើការរចនាបំផុតក្នុងខ្សែស្រឡាយ iPhone ខ្ញុំក៏ចាប់ផ្ដើមមានផ្កាដោះចេញពីចិត្តខ្លះជាមួយពណ៌មាសថ្មីនៅលើកញ្ចក់និងស៊ុម stainless steel នេះផងដែរយើងគួរតែឲ្យការកោតសរសើរខ្លះដល់ Apple ទៅលើចំណុចនេះវាមើលទៅមានតម្លៃរលោងពណ៌មាសវាមើលទៅមិនដូចចាក់ថ្នាំដោយមាសអាលុយមីញ៉ូមចំនួនមុនទេវាក៏ចាំងកាន់តែស្អាតនៅពេលត្រូវអំពូលឬនៅក្រោមពន្លឺថ្ងៃផងដែរជាពិសេសវាជាផ្លូវកាត់តែមួយគត់ដែលអាចឲ្យអ្នកអួតគេថាអ្នកប្រើ iPhone ចំនួនថ្មីតែមិនមែនឆក់នៅខាងមុខនេះទេខ្ញុំនៅតែស្អប់វាហើយមើលទៅ Apple ក៏ចង់លាក់គេខ្មាស់នេះដែរនៅថ្ងៃប្រកាសគេមិននិយាយអួតពីវាទៀតទេទាំងការផ្សព្វផ្សាយនិងរូបលើប្រអប់ Apple ដាក់ផ្ទៃខ្មៅជាមួយរូបភាពកាត់ចំហៀងទាំង wallpaper zin ក៏បើកចេញមកអញ្ចឹងដែរដោយសារវាប្រើអេក្រង់ OLED លទ្ធផលខ្ពស់នោះគឺថាវាផ្ដល់ពណ៌ខ្មៅក្រឹបនិងជួយបំបត្តិឆក់ខាងលើកាន់តែបានល្អនៅពេលប្រើផ្ទាំងរូបលេខខ្មៅវាបន្លំភ្នែកយើងធ្វើឲ្យមើលទៅដូចអេក្រង់ smartphone នេះលាតពេញអញ្ចឹងឆ្លាតខ្ញុំគិតថាថ្ងាសឆក់នេះមិននៅគង់វង្សរឹងមាំយូរអង្វែងទេ Apple អាចនឹងរកវិធីកប់វាដោយសុវត្ថិភាពនៅថ្ងៃណាមួយឬក៏បំពាក់កាមេរ៉ាក្រោមអេក្រង់ជាដើមដោយសារឆក់នេះវាកាត់ឡើងបណ្ដោះអាសន្នប៉ុណ្ណោះវាដូចជាសក់ Ronaldo នៅ FIFA 2012អញ្ចឹងក្មេងៗកាត់តាមព្រាតបន្ទាប់មកវាក៏សាបតាមនឹងទៅដោយសារ Ronaldo ទើបដឹងថាវាយ៉ាប់វាល្បីតែវាយ៉ាប់មើលនៅថ្ងៃក្រោយXS Max មានទម្ងន់ធ្ងន់គួរសមដល់ទៅ208ក្រាមជាមួយកម្រាស់ 7.7 មីលីម៉ែត្រ Apple ធ្វើបានល្អលើការបំពាក់តួខ្លួនថ្មីនេះមិនឲ្យមានសភាពរអិលខ្លាំងទេលើកនេះយើងអាចកាន់បានស្និទ្ធដោយដៃមួយសម្រាប់អេក្រង់ធំបែបនេះបើយើងមើលទៅទីតាំងនិងកន្លែងរចនាទាំងអស់គឺនៅដដែលទាំងកាមេរ៉ាប៊ូតុងនិងកែមខុសតែក្រោមកែងនេះវាមានខ្សែឆ្នូតមួយទៀតរាងចម្លែកបន្តិចបន្ថែមពីលើនេះ Apple ក៏ធ្វើការដំឡើងគុណភាព speaker ទាំងពីរឲ្យលឺខ្លាំងជាងមុនហើយបើតាមការស្ដាប់ផ្ទាល់របស់ខ្ញុំសំឡេងខាងក្រោមលាន់ធ្ងន់ចំណែកខាងលើក៏បញ្ចេញសាច់បាសបានល្អនិងលាន់ខ្លាំងជាង H ឆ្នាំមុនផងដែរយើងអាចកត់សម្គាល់បាននៅពេលដែលស្ដាប់ដំបូងខ្ញុំចង់សង្កត់លើចំណុចនេះបន្តិចតាមពិតយើងអាចដឹងមុនហើយថា iPhone លើកនេះវាប្រកាសជាមិនមានអ្វីថ្មីបន្ថែមទ្រង់ទ្រាយធំដល់ថ្នាក់រង្គើផែនដីទេព្រោះវាជាឆ្នាំ S ដូច 4 ទៅ 4S 5S និង 6S អញ្ចឹងសម្រាប់ XS ក៏មិនខុសគ្នាដែរវាជាឆ្នាំដែល Apple កែនៅអ្វីដែលខ្សោយនិងខុសឆ្នាំមុនដូចជាលើកនេះវាប្រើអាវក្រោះការពារកម្រិត IP68 ដូច S7 កាលពី2ឆ្នាំមុនឡើង RAM កាមេរ៉ាប្រសើរនិងកែសម្រួលឲ្យល្អនៅមុខងារមួយចំនួនដោយនេះសម្រាប់ XS វាកាន់តែសាមញ្ញរូបរាងនៅដដែលនិងមិនទាក់ចិត្តខ្លាំងដូច XS Max នេះឡើយអញ្ចឹងឆ្នាំនេះយើងទទួលបានជម្រើសទំហំផ្ទុកបន្ថែមកប់ដល់ទៅ 512GB ដោយ Note 9 ដែរចំណែកពណ៌វាមាន Space Gray បែបខ្មៅប្រាក់និងមាសវានៅមាន model 10R មួយទៀតដែលនឹងចេញលក់នៅពេលក្រោយទៅលើតម្លៃពេលនេះអ្នកអាចពិនិត្យមើលបានបើនិយាយពីល្បឿនខ្ញុំជឿថាអ្នកទាំងអស់គ្នាដឹងច្បាស់ហើយរាល់ឆ្នាំ Apple តែងតែ update chip របស់ខ្លួនឲ្យកាន់តែខ្លាំងជាងមុនហើយឆ្នាំនេះ iOS 12ក៏ដើរតួមួយផ្នែកធំទៅលើការបន្ថែមមុខងារថ្មីនិងចំណុចកែជាពិសេសគឺការបន្ថែមល្បឿនដល់ការប្រើប្រាស់អញ្ចឹង software ខ្លាំងស្រាប់បូកជាមួយ chip 7 nanometer A12 Bionic ថ្មីទៀតនោះ Damn វារត់រអិលដូចបើអញ្ចឹងចំណែកកម្ដៅក៏មិនឡើងខ្លាំងលើដែរខ្ញុំបានតេស្ត PUBG setting កប់និងថតអេក្រង់ 1080 ជាប់រយៈពេល24នាទីវាលែងបានថេរនិងរក្សាកម្រិត frame rate បានល្អមែនទែន GPU ថ្មីនេះបង្កើនល្បឿន 50% វាក៏ប្រើថាមពលតិចជាង A11 50% ដែរវាជាជំនួយមួយផ្នែកធំទៅលើមុខងារ AR នៃកាមេរ៉ាមុខក្រោយ Smart HDR និងមុខងារ Face ID ទៀតផង
ទៅលើការដោះសោដោយប្រើមុខលើកនេះធ្វើការសម្គាល់មុខបានលឿនល្អច្រើនទាំងនៅកន្លែងពន្លឺទាបក៏ប្រសើរដែរវាហៅថា Advanced Face ID វាលឿនសឹងតែដូច Face Unlock នៅលើ OnePlus និង Oppo គ្រាន់តែលើកទូរស័ព្ទមកដាក់ចំមុខអូសឡើងលើវាលោតចូលដល់អេក្រង់ភ្លាមទៅលើការប្រើ SIM ម៉ូដែលដែលខ្ញុំទទួលបាននេះអាចប្រើ SIM ទូទៅបាន2ដូច Smartphone SIM 2ជាច្រើនដែរវាជាលើកទី1ហើយក្នុងប្រវត្តិសាស្ត្រ Apple ហើយម៉ូដែលដែលប្រើ SIM 2បានគឺមានដូចជាម៉ាស៊ីនចិនឬហុងកុងជាដើមវាក៏មានម៉ូដែល eSIM មួយទៀតដែលអ្នកគួរពិនិត្យឲ្យបានច្បាស់មុនសម្រាប់ចិត្តទិញដោយវាអាចប្រើ SIM ធម្មតាបានតែមួយទេសម្រាប់អ្នកដែលសួរខ្ញុំថា eSIM ជាអ្វីនោះខ្ញុំអាចនិយាយកាត់ឲ្យងាយយល់ថាវាមិនមែនជា SIM card ដែលអាចដកចេញដាក់ចូលដូច SIM យើងធម្មតាទេវាត្រូវបានភ្ជាប់មកស្រាប់នៅក្នុងម៉ាស៊ីនវាផ្ដល់ឲ្យអ្នកប្រើអាចចុះឈ្មោះប្រើសេវាដែលខ្លួនចង់បានដោយមិនត្រូវការទៅទិញ SIM ឡើយនិងងាយស្រួលពេលផ្ដាច់ឬក៏ភ្ជាប់ឡើងវិញដោយមិនចាំបាច់ទៅក្រុមហ៊ុនផ្ទាល់ក៏បានដែរអញ្ចឹងវាក៏សុវត្ថិភាពនៅពេលជ្រុះបាត់ SIM មិនខ្លាចអ្នកណាយក SIM យើងមក active account Facebook ឬក៏ Gmail ជាដើមបច្ចេកវិទ្យានេះគេបង្កើតឡើងសម្រាប់អនាគតចំណេញទំហំជួយឲ្យ smartphone កាន់តែមានទំហំតូចដោយការ SIM ធំមក micro SIM និង nano SIM ពេលនេះយើងឃើញមានប្រើលើ iPad និង Apple Watch រួចមកហើយតែវានៅមិនទាន់ support ជាមួយអ្នកផ្គត់ផ្គង់សេវាស្រុកយើងទេហើយបើសិនជាអាចកុំទិញម៉ាស៊ីនដែលមាន eSIM អីដោយសារតម្លៃអាចមិនខុសគ្នាឬថ្លៃជាងវាខាតចន្លោះនិងខាតសម្រាប់អ្នកដែលមិនចង់កាន់ទូរស័ព្ទតាមខ្លួនច្រើនព្រោះ eSIM ពេលនេះវាដូចជាខ្មោច SIM អញ្ចឹងយើងដឹងតែវាមិនទាន់មានប្រយោជន៍សម្រាប់ចន្លោះទី2របស់យើងឡើយអេក្រង់គឺជាតារាលេចជាងគេនៅលើឆាកនេះវាជាបន្ទះបង្ហាញ Super AMOLED ហុចពី Samsung កម្រិត resolution 1242x688 pixel ขนาด 19.5 ដោយ 9 ជាមួយ density 458 ppi នេះមិនត្រឹមតែជាអេក្រង់ធំទេវាក៏ធំជាង Note 9 ហើយក៏ជាអេក្រង់គុណភាពល្អបំផុតមួយផងដែរវាមានពណ៌ត្រឹមត្រូវ support HDR និងប្រើការប៉ះ touch sensing 120Hz ដោយនេះវាជួយឲ្យការប៉ះបញ្ជានិងចេញចូលកម្មវិធីមានអារម្មណ៍ថាលឿននិងរអិលសូមបញ្ជាក់ថាវាមិនមែនជា promotion ដូច iPad Pro 10.5 ដែលមានល្បឿន refresh rate 120Hz ទេវាជាបច្ចេកវិទ្យាដែលជួយបង្កើនចលនាល្បឿននៃការប៉ះដោយនេះវាជួយឲ្យការបញ្ជាផ្នែក UI និង OS ស្គាល់រហ័សជាងអេក្រង់ធម្មតា Apple ក៏នៅតែបន្តបំពាក់ 3D Touch សម្រាប់ XS និង XS Max ដែរមិនទាន់បោះបង់ចោលដោយ XR នោះទេលើកនេះកាមេរ៉ាមុខប្រើ lens ទំហំ7 megapixel ដដែលតែវាឆ្លាតជាងមុនយើងអាចថតរូបបែប portrait និងការកម្រិតផុសបាននៅពេលថតរួចរូបថតពីរនាក់ធ្វើបានប្រសើរច្រើនទៅលើការកាត់ត្រេហើយវាក៏អាចថតវីដេអូកម្រិត 1080 ឡើងដល់ល្បឿន60 frame ផងដែរមកកាមេរ៉ាភ្លោះ stop pad ចិននៅខាងក្រោយប្រើ lens ទំហំ12 megapixel ដដែលទាំង telephoto និង lens ដើមក៏មាន OIS ដូចគ្នាតែនៅលើ lens ទូលាយវាបំពាក់ sensor ធំជាងមុន 32% 1.4 micron ដោយនេះវាអាចប្រមូលពន្លឺចូលបានច្រើននិងចំណាយពេលគណនារូបភាពតិចធ្វើឲ្យរូបភាពមានសភាពស្រឡះនិងកាត់បន្ថយក្របអុចបានល្អច្រើននៅពេលយប់និយាយឲ្យអស់ទៅខ្ញុំស្រឡាញ់កាមេរ៉ារបស់ Note 9តែខ្ញុំមិនអាចប្រកែកបានទេថាកាមេរ៉ានៅលើ XS Max នេះផលិតពណ៌បានល្អមែនទែនសាច់ម៉ត់ក៏បង្ហាញបានច្បាស់ផងដែរនិងធ្វើការកាត់ត្រេមានសភាពត្រឹមត្រូវច្រើនទាំងកន្លែងពន្លឺទាបក៏វាធ្វើបានល្អគ្រាន់បើដែរត្រូវហើយមុខងារកំណត់ព្រាលនេះ Samsung និង Huawei មានយូរហើយ Portrait នៅលើ iPhone XS គឺស្ថិតនៅកម្រិត level ផ្សេងមួយទៀតអ្វីដែលខ្ញុំកាន់តែស្រឡាញ់នោះយើងមិនត្រឹមតែអាចកំណត់លើទូរស័ព្ទផ្ទាល់ទេគឺខ្ញុំអាចធ្វើការសេរីបន្ថែមតាម photo នៅក្នុង Mac បានទៀតផងបើសិនជាខ្ញុំត្រូវការសម្រាប់វីដេអូយើងនៅតែអាចថតបានកម្រិត 4K ដល់60 frame ហើយខ្ញុំគិតថាវីដេអូថតចេញពី XS Max នេះរក្សាលំនឹងបានល្អជាងមុនទាំង lens zoom ក៏ឃើញសាច់ថេបើទោះបីជាខ្ញុំរង្គើដៃបន្តិចហើយសាច់រូបភាពថតបានស្មើមិនចាញ់ពន្លឺនិងបំបត្តិក្របអុចបានល្អនៅពេលយប់ជាមួយសំឡេង stereo ផងដែរថាមពលថ្ម 3174 មីលីអម្ពែនៅក្នុងទូរស័ព្ទនេះស្ថិតនៅក្នុងស្តង់ដារបៃតងរបស់ខ្ញុំវាងាយប្រើផុតមួយថ្ងៃបានយ៉ាងស្រួលការ standby ទុកចោលក៏ល្អដែរការប្រើធ្ងន់លើហ្គេមច្រើនដូចជា PUBG 1ម៉ោងជាងនិង Fortnite កន្លះម៉ោងជាមួយនឹងការថតរូបច្រើនវាអាចអូសបាន3ម៉ោងកន្លះលើអេក្រង់ជាប់និងសល់ថ្ម 11% បន្ថែមអញ្ចឹងសរុបមក iPhone XS Max ស្ថិតនៅក្នុងយុទ្ធសាស្ត្រកែកំហុសនិងធ្វើឲ្យកាន់តែល្អខ្ញុំអត់មានចំណុចអីត្រូវបន្ទោសឬក៏ចាប់កំហុសពីវាទេគ្រាន់តែកម្មវិធីជាច្រើននៅមិនទាន់ច្នៃឲ្យត្រូវសម្រាប់អេក្រង់នេះគុណភាពផលិតវាគឺកប់ហើយផ្នែកគ្រឿងម៉ាស៊ីននិងកម្លាំងក៏កប់ដែរថាមពលថ្មល្អ
iOS 12ដែលបានលឿនកាមេរ៉ាពិតជាអាចឲ្យខ្ញុំយកមកកាន់ប្រើប្រចាំថ្ងៃបានចំណែកអេក្រង់វាក៏បង្ហាញបានកប់ច្បាស់មែនទែនអត់តែឆក់នេះទេដែលខ្ញុំនៅតែទៅភ្នែកនៅពេលមើលវីដេអូហើយវាក៏កាត់សាច់ហ្គេមខ្លះដែរហើយបើយើងធ្វើឲ្យធ្លាក់បែកទៀតនោះអ្នកត្រូវចំណាយការជួសជុលឡើងជាងមុនដល់$599 $1ទៀត$600គត់អញ្ចឹងត្រូវប្រើដោយការប្រយ័ត្នខ្ពស់ហើយបើត្រូវការជំនួយបន្ថែមអ្នកអាចប្រើខេសការពាររបស់ Baseus វាដាក់ចូលបានណែនស្រោបបានពេញនិងទប់ទល់ពីស្នាមប្រឡាក់បានយ៉ាងល្អទៅលើអេក្រង់ Baseus ក៏មានកញ្ចក់រឹងថ្មីដែលស្រោបដល់គែមថ្លាដោយអេក្រង់ដើមមិនឆក់ស្នាមរាមដៃថចក៏រអិលហើយថែមទាំងមានកម្រាស់ស្តង់បំផុតត្រឹម 0.3 មីលីម៉ែត្រប៉ុណ្ណោះមើលទៅដូចយើងប្រើអេក្រង់ដើមអញ្ចឹងវាមានច្រើនប្រភេទទាំងសាច់បែបហ្វៀមនិងក្បាលអត់ឆក់ឬមានឆក់ហើយដោយរាល់ដងវាមានប្រដាប់ប្រដាមួយកំ pl និងរបៀបដំឡើងមកជាមួយស្រាប់បើអ្នកចង់ទិញអ្នកអាចតាក់ទងបានតាមលេខទូរស័ព្ទខាងក្រោមនេះយ៉ាងណាក៏ដោយបើសិនជាអាចកុំទិញ 10S បើសិនជាអ្នកមាន X ហើយព្រោះវាជាការ upgrade បែបតូចបំផុតតូចមែនទែនហើយ iPhone X របស់អ្នកវានៅតែមានចំណុចដូចគ្នាច្រើននិងនៅតែដើរបានលឿនពេលអ្នកឡើង iOS 12ខ្ញុំអាចនិយាយបានថា 10S Max ទើបជារបស់ដែលអាចធ្វើឲ្យអ្នកប្រើ iPhone មានអារម្មណ៍ថាថ្មីច្រើនចំណែកអេក្រង់ធំវាពិតជាផ្លាស់ប្ដូរបទពិសោធន៍នៃការប្រើបានមួយកម្រិតធំអ្នកអាចរើស 10S បានបើសិនជាអ្នកប្រើ iPhone series ចាស់ដូច7ឬ6តែម្ដងទៀតបើសិនជាអាចទិញអាធំទៅវាល្អសម្រាប់ការលេងហ្គេមនិងមើលបានស្រឡះភ្នែកខ្ញុំពិតជាជិះជាមួយ 10S Max នេះខ្ញុំក៏កំពុងគិតគូរយកវាមកប្រើប្រចាំថ្ងៃជាមួយ AC2 Premium និង Note 9 របស់ខ្ញុំដែរតែអ្វីដែលឈឺដូចគេទាត់ចំផ្លោកនោះគឺនៅពេលបើកប្រអប់វាដូចជាយើងចូលហាងស៊ូស៊ីថ្លៃមួយឈុតរាប់រយហើយអត់ថែមទឹកតែឲ្យផឹកវ៉ាសាប៊ីលក់ក្រៅនិងដាក់ចង្កឹះជ័រឲ្យចាប់អញ្ចឹងអាហ្នឹងជាផ្លូវមួយដែលងាយស្រួលនិយាយពីចរិតអន់នៃការខ្ចប់ប្រអប់របស់ Apple ឆ្នាំនេះកុំតាន់អាលគិតខុសនេះគឺនៅតែជាទូរស័ព្ទល្អតែសម្រាប់តម្លៃខ្លួនឡើងដល់$1000ជាងហើយនៅតែគប់ឆ្នាំងសាក់ថោកសាក់យឺតដូចអណ្ដើកឲ្យអ្នកប្រើនិងដកឌុយតទៅកាសបន្ថែមទៀតនោះវាជាជំហានដ៏ធូរថ្លៃមែនទែនបើសិនជាអ្នកចង់បានដោយកាសបន្ថែមគេដាក់លក់$9ខ្សែ C ទៅ Lightning $35និងក្បាលឆ្នាំងសាកលឿន USB-C $49មួយទៀត Hey bro បើភ្នែកមើលក្រុមហ៊ុនផ្សេងខ្លះផងតួ Poco F1 តម្លៃ$300ម៉ាស៊ីនកប់ក៏មានឆ្នាំងសាកលឿនមកជាមួយដែរតែមើលទៅ Apple លែងខ្វល់ហើយទឹកលុយច្រើនដែលគេអាចជញ្ជក់បានពីការលក់អីវ៉ាន់ក្រៅកាន់តែច្រើនមនុស្សនៅតែបន្តទិញគេអាចនឹងរកវិធីកាត់រុនសាកថ្មចោលនិងបង្ខំទិញដុំ wireless ខាងក្រៅទៀតអាចថាអញ្ចឹងក៏បានដូចនេះជា iPhone XS Max អ្នកគិតយ៉ាងណាដែរទៅលើ smartphone អេក្រង់ធំថ្មីរបស់ Apple នេះជីកឬក៏មិនជីកកុំភ្លេចសរសេរ comment ជាយោបល់ឲ្យខ្ញុំដឹងនៅខាងក្រោមនេះផងសម្រាប់ពេលនេះខ្ញុំកំពុងរង់ចាំការមកដល់របស់ Pixel 3 និង Mate 20 Pro ហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតជោគជ័យពីមុខជំនួញជាអ្វីដែលខ្ញុំទទួលបានហើយខ្ញុំកាន់តែទទួលវាបន្ថែមទៀតសម្រាប់ការរស់នៅរបស់គ្រួសារខ្ញុំដែលកាន់តែជោគជ័យរាល់សេវាកម្មខ្ញុំបានបំពេញយ៉ាងល្អសម្រាប់អតិថិជនរបស់ខ្ញុំហើយខ្ញុំក៏កាន់តែបំពេញយ៉ាងល្អឥតខ្ចោះថែមទៀតសម្រាប់សកម្មភាពប្រចាំថ្ងៃនៃការរស់នៅរបស់ខ្ញុំគ្រប់កលៈទេសៈគឺសុទ្ធតែជាសុភមង្គលការរស់នៅដ៏ប្រសើរដែលគ្មានទីបញ្ចប់ចាប់ផ្ដើមទទួលយកការរស់នៅជាមួយភាពជោគជ័យក្នុងវេលាភ្លោះម៉ូដថ្មីរបស់បូរីពេងហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ